សួស្តីអ្នកទាំងអស់គ្នាជួបជុំមកទៀតហើយនេះណាFood Tab Ball ថ្ងៃនេះខ្ញុំនឹងមករីវីយូតទៅទៅនឹងតុកតុកតែធម្មជាតិបែបជប៉ុនមួយចៃជូនអស់លោកអ្នកទស្សនាកំសាន្តចំពោះតុកតុកតែបែបជប៉ុននេះគឺមានចំនួន4ទៅ5តុកអស់លោកអ្នកអាចពេញចិត្តប្រភេទតុកមួយណាក៏បានវាមានពីប្រភេទឈើមានឈើបេងនិងឈើធ្នង់ ចំពោះអស់លោកអ្នកដែលចូលចិត្តពិសាទឹកតែបែបខ្មែរយើងសូមកុំមើលរំលងនឹងតុកនេះអីតុកនេះជាប្រភេទតុកដែលកម្ពស់វាតូចល្មមទេកម្ពស់វាបាន តែម្ដងដែលលេខទូរស័ព្ទរបស់គាត់នៅក្នុងវីដេអូនឹងតែម្ដងចំពោះតុកអស់ហ្នឹងអស់លោកអ្នកដែលស្រឡាញ់អាចធ្វើការកម្មងបានមានលក់ដុំនិងរាយតែម្ដងចំពោះដំណ្លៃវិញគឺមិនជាថ្លៃប្រមាណទេអស់លោកអ្នកមិនល្មមអស់លោកអ្នកដែលអាចទទួលយកបានតែម្ដងចំពោះសេវាកម្មក្នុងការដឹកជញ្ជូននៅក្នុងរាជធានីភ្នំពេញវិញគឺដឹកដោយហ្វ្រីតែម្ដង អរគុណចំពោះការតាមដានលើវីដេអូនេះហើយបើមានកំហុសខុសឆ្គងមេត្តាខន្តីអភ័យទោសផងសង្ឃឹមជួបអ្នកទាំងអស់គ្នានៅវីដេអូក្រោយៗទៀតអរគុណទឹកចិត្តអ្នកទាំងអស់គ្នាដែលជួយគ្រប់គ្រងនៅឆានែលមួយនេះហើយចំពោះអ្នកថ្មីដែលចូលមកទស្សនាវីដេអូនេះសូមកុំភ្លេចជួយចុច Subscribe នៅឆានែលនេះផងអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀត